ដើម្បីលើកកម្ពស់កម្លាំងចលនានៃសកម្មភាពមនុស្សធម៌នៅលើពិភពលោកនិងដើម្បីអនុវត្តផែនការយុទ្ធសាស្ត្រដ៏ថ្លៃថ្លារបស់សម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅថ្ងៃទី6ខែឧសភាឆ្នាំ2019នេះនៅស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបមានប្រារព្ធពិធីខួបទី151ទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហម8ឧសភាឆ្នាំ2014ក្រោមប្រធានបទខ្ញុំនិងកាកបាទក្រហមដែលត្រូវបានកំណត់ដោយមានការឯកភាពគ្នាពីសមាគមជាតិនៃប្រទេសនៅក្នុងចលនាកាកបាទក្រហមអតិច័ន្ទក្រហមក្នុងគោលបំណងចម្បងគឺលើកកម្ពស់លើការយល់ដឹងពីបញ្ហាប្រឈមជាសកលនៃចលនាកាកបាទក្រហមអតិច័ន្ទក្រហមបាននឹងកំពុងធ្វើដើម្បីនឹងជួយដល់គ្រួសាររងផលប៉ះពាល់ទាំងឡាយនិងដើម្បីគៀងគងរោគមូលនិធិដែលជាប្រភពធនធានសម្រាប់ធ្វើប្រតិបត្តិការមនុស្សធម៌ដែលមានខ្លឹមសារពាក់ព័ន្ធគឺអាចពុះពារជំនះបាននូវរាល់ផលលំបាកនិងបញ្ហាប្រឈមជាសកលទាំងឡាយដែលបង្កឡើងដោយភាពក្រីក្រទំនាស់វិបត្តិភ័យនានាអំពើហិង្សាចំណាក់ស្រុកជំងឺរាតត្បាតនានានិងការរើសអើងនិងបំរែបំរួលអាកាសធាតុពិធីនេះបានប្រព្រឹត្តទៅក្រោមវត្តមានចូលរួមរបស់អាយ៉ូដាំខឹមប៊ុនសុងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តនិងជាអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងអាយ៉ូដាំលោកអង្គាលោកជំទាវសមាជិកសមាជិកាគណៈកម្មាធិការសាខាគណៈអភិបាលខេត្តក្រុមប្រឹក្សាខេត្តឋានៈដឹកនាំមន្ទីរស្ថាប័នអង្គភាពជុំវិញខេត្តអរលោកលោកស្រីជាមន្ត្រីរាជការបុគ្គលិកអ្នកស្ម័គ្រចិត្តយុវជនកាកបាទក្រហមសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តយុវជនកាយរិទ្ធកម្ពុជាចូលរួមផងដែរក្នុងកិច្ចស្វាគមន៍របស់លោកស៊ុំសំអនាយកប្រតិបត្តិសាខាកាកបាទក្រហមខេត្តក៏បានធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពការងាររបស់សាខាដែលបានអនុវត្តក្នុងឆ្នាំ2013ដល់ខែមេសាឆ្នាំ2014ដោយបានគូបញ្ជាក់អំពីសមិទ្ធផលជាច្រើនដែលសាខាសម្រេចបានអាស្រ័យដោយមានការចូលរួមឧបត្ថម្ភគាំទ្រទាំងស្មារតីថវិកាសម្ភារៈនិងគ្រប់ពីមជ្ឈដ្ឋាននៃសប្បុរសជននិងអង្គការសមាគមជាតិអន្តរជាតិដែលគូសហប្រតិបត្តិការការងារនៅតាមសហគមន៍លោកក៏បានលើកឡើងពីការត្រៀមបង្ការនិងឆ្លើយតបទៅដល់ជនរងគ្រោះមហន្តរាយមានការកើនឡើងជារៀងរាល់ឆ្នាំចំពោះការដោះស្រាយមានទំហំកាន់តែធំរីឯអប់រំផ្សព្វផ្សាយអំពីការបង្ការរោគនេះនេះធ្វើឡើងអាស្រ័យដោយស្ថានភាពនៃសកម្មភាពជាក់ស្ដែងរបស់សមាគមងាយរងគ្រោះបន្ទាប់ពីអាដាមប៊ុនថារិតអនុប្រធានកិត្តិយសសាខាបានមានចំណាប់អារម្មណ៍រួចមកអាយអាដាមខឹមប៊ុនសុងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមខេត្តបានអាននៅសេចក្តីថ្លែងការណ៍របស់សម្ដេចកតេប្រិតបណ្ឌិតមុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងមានសម្ដែងសម្ដាលទៅកាន់ភ្ញៀវកិត្តិយសសមាជិកសមាជិកានៃអង្គមិត្តទាំងមូលដែលផ្ដោតទៅលើការងារសំខាន់ៗជាច្រើនរបស់កាកបាទក្រហមកម្ពុជាក៏ដូចជាសាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបក្នុងនាមជំនួយការឲ្យរដ្ឋាភិបាលអញ្ញាធិសាធរណៈកន្លងមកបានកិត្តខំយកអស់សមរម្យទទួលខុសត្រូវខ្ពស់ទៅលើយុទ្ធសាស្ត្រនិងវិស័យស្នូលរបស់ខ្លួនក្នុងការអនុវត្តសកម្មភាពនានាលើវិស័យមនុស្សធម៌ពិសេសការយកចិត្តទុកដាក់របស់សម្ដេចកតេប្រិតបណ្ឌិតនិងមានការគ្រប់គ្រងពីគ្រប់មជ្ឈដ្ឋានជាតិនិងអន្តរជាតិជួយក្នុងបុព្វហេតុជួយសង្គ្រោះដោយអនុវត្តទៅតាមគោលការណ៍គ្រឹះទាំង7របស់ចលនាកាកបាទក្រហមអតិច័ន្ទក្រហមមានប្រសិទ្ធភាពខ្ពស់អាយ៉ូដាំខមិនសុងក៏បានលើកឡើងផងដែរថាដើម្បីសម្រេចបាននៅប្រធានបទទីពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហមក្រោមប្រធានបទខ្ញុំនិងកាកបាទក្រហមជាការបន្តលើកកម្ពស់ស្មារតីយើងទាំងអស់គ្នាខិតខំបន្ថែមក្នុងការពុះពារយកចិត្តជំនះលើបញ្ហាប្រឈមជាសកលនិងជំនះលើផលប៉ះពាល់ទាំងឡាយបង្កដោយបម្រែបម្រួលអាកាសធាតុដែលយើងត្រូវតែនាំគ្នាស្រួចស្រាលក្នុងភារកិច្ចជាភ្នាក់ងារនៃការផ្លាស់ប្តូរអេរយាបតជាមិត្តអប់រំមិត្តក្នុងការបន្សាំខ្លួនទៅនឹងអ្វីៗដែលពិភពលោកកំពុងរងផលវិបាកតាមរយៈនៃខួបលើកទី151នីតិវិធីពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហមអន្តរជាតិ8ឧសភាឆ្នាំ2019នេះនឹងការជួបជុំមហាក្រុមគ្រួសារកាកបាទក្រហមកម្ពុជាក្នុងការបរិច្ចាគថវិកាពីបងប្អូនសប្បុរសជនថ្នាក់ដឹកនាំពាណិជ្ជករអាជីវករក្រុមហ៊ុនក្នុងខេត្តដែលបានចូលរួមក្នុងពិធីដែលមានថវិកាប្រមាណជាង 270,000 ដុល្លារតាមការបូកសរុបបឋម